เคยสมานจอห์นนี่เดปอ่ะแม่จอห์นนี่เดปนะจอห์นนี่ซิดเนะแปลให้แปลอาสาบานนะคือตมมาពី gala dinner នៅផ្ទះបាយមិញโอเคអញ្ចឹងឥឡូវយើងដោះមួកដោះវ៉ែនតាតិចទៅឃើញថាសភាពផ្លាស់ប្ដូរខ្លាំងមែនទែនអូខេអញ្ចឹងអានេះគឺយើងឆ្លើយតបទៅគ្នាយើងហើយមិនមែនជាគ្នាយើងធម្មតាទេគឺគ្នាយើងខ្លាំងខ្លាដែរបាទព្រោះគាត់ខាងលេងសើចខាង entertainment ខាងលក្ខណៈញ៉ែស្រីញ៉ែអីចឹងគឺគាត់នេះហើយបាទលីមមានហោខ្មែរបាទសៀក vlogger អូខេអញ្ចឹងគាត់មកខមមិនថាបងអើយរកមមិនទៅអប់នារីហាត់ហាយដួលលើយើងអូខេតាមពិតទៅហើយទៅអប់នារីដួលលើយើងហ្នឹងគឺ affirmation មិនជានេះទេដោយសារតែ affirmation ភាសាគេដួលចេញពី affirmation ទេគេមិនដួលចូលទេណាហើយបើចង់បានខ្លួននេះហ្មងទៅអាចសួយដែនសូបានអនុវត្តទៅអូខេអញ្ចឹងចូលសាច់រឿងយើងអញ្ចឹងបាទ affirmation recommend នៅពេលនេះគឺ affirmation recommend នៅគ្មានអ្វីក្រៅពីអានេះ stand គេដោះចេញបាទគាត់តែមើលដឹងហើយបាទបរោះសាច់ដុំផ្លោកធំគូតយសាច់ធុងណែនសាច់ដុំរៀងចេញមកគឺគាត់តែឃើញដប់ដឹងអសិទ្ធបាទហើយបាទហើយអាមួយនេះដែរគឺJean-Paul Gaultier Le Male Parfum បាទពណ៌ខ្មៅហូរ៉េកមែន Ultramel ដែរប៉ុន្តែ Ultramel ពណ៌ខៀវខៀវខ្មៅហ្នឹងវាឥឡូវហ្នឹងគេឈប់ផលិតហើយវាពិបាកអូហើយវាខែណា you know ខែណាឡើងថ្លៃដែរធម្មតារបស់គេឈប់ផលិតអញ្ចឹងសម្រាប់បច្ចុប្បន្ននេះ Recommend Le Male Parfum អានេះគឺគេចាញ់ហ្នឹងគឺអញនិយាយបានថាជំនួសឲ្យ Ultramel ហ្នឹងហ្នឹងហើយហ្នឹងគេចាញ់មកដើម្បីជំនួសនោះហើយនេះ DNA វាគឺមានលាយនៅអារូបនេះនេះនេះអ្នកភីច្រើនគាត់ឃើញអាពណ៌បៃតងតែឈ្មោះវាលេម៉ាល់ធម្មតាហ្នឹងអញ្ចឹង DNA វាគឺលេម៉ាល់នេះលាយជាមួយនឹងភាពផ្អែមឈ្ងុយតាក់ទាញសិចស៊ីបែបលក្ខណៈមនុស្សផុស classic វាមិនលក្ខណៈផ្អែម playboy ខ្លាំងពេកដូច Ultramel ទេនិយាយទៅនិយាយ clay វារៀង mix with between អានេះ between អាពណ៌បៃតងជាមួយនឹងអាពណ៌ខៀវអា Ultramel ហ្នឹងណាអញ្ចឹងចាញ់អាពណ៌ខ្មៅនេះហើយក្លិនគឺអេមែនតើអាហ្វមែនពេលនោះមានគ្នាអាហ្វមែនគាត់បាញ់អាហ្នឹងទៅពេលយើងធំក្លិនគេបាញ់ហ្នឹងមានអារម្មណ៍ថាតាក់ទាញមែនប្រូហើយយើងប្រោះយើងសឹងថាថតបានវិញអូខេអញ្ចឹងត្រូវហើយប្រូបាញ់អានេះគឺត្រូវមែនតើប្រូឯងទៅថតអីមួយសេះសៃហ្នឹងគឺនេះឃើញទៅអីថតមួយចែទៅក្លុកនៅថៃទៀតត្រូវហ្មងជាតិហើយតែក្លុកឆ្ងាញ់ហ្នឹងទៅអូខេអញ្ចឹង peace out ចង់សាក់ដល់ផ្ទៃក៏បានដែរនេះដល់ផ្ទៃគ្នាយើងឲ្យសាក់បាន peace out